បាទសួស្តីបងឥឡូវពួកយើងរៀបចំដោះបំបែកហើយលាងទឹកជូនបងហើយតិចទៀតយើងនឹងលាងក្នុងប្លុកនេះហើយនឹងលាង sensor ជូនបងបាទឥឡូវយើងកំពុងតែលាងទឹកដើម្បីសម្អាតដីកុំឲ្យវាតោងដីបាទហើយតិចទៀតយើងនឹងលាង sensor ឲ្យបងបាទអរគុណបងបាយបាយបាទសរសេរបងហ្នឹងហើយឥឡូវពួកយើងបោះបំបែកចេញដើម្បីលាងឲ្យបងមើលសិតតែដីបាទនៅក្នុងសិតតែដីតែម្ដងនេះនេះសិតតែដីដែរសិតតែដីបាទឥឡូវយើងកំពុងតែដោះបំបែកលាងឲ្យបងបាទសរសេរបងឥឡូវពួកយើងបានលាងហើយហើយឥឡូវលាងស្អាតចេញញញបើវិញអីនេះស្អាតមកព្រោះដោយសារនៅក្នុងហ្នឹងវាមានកតិចខ្លាំងពេកដីច្រើនពេកឥឡូវយើងចាប់ផ្ដើមលាងហើយស្អាតអូខេទៅទៀតយើងនឹងរៀបចំចូលឲ្យបងវិញនឹងដោយសារតែវាមានកតិចដីជាប់ជាមួយនឹងស្បុកអែដែលធ្វើឲ្យវាបឺតចូលទៅក្នុងសំណុំ sensor ក្រាហ្នឹងវាទៅជាដីហើយយូរៗទៅវាអាចនឹងធ្វើឲ្យយើងស៊ីពីស្តង់ស៊ីប្រវត្តិដោយសារតែបញ្ហាអស់ហ្នឹងឯងហើយធ្វើឲ្យម៉ូតូយើងអត់ស្រួលហើយមើលដីនេះដីខ្លាំងជាងប្រេងម៉ាស៊ីនទៀតខ្មៅជាងប្រេងម៉ាស៊ីនទៀតបាទទៅទៀតរៀបចំចាត់ជូនបងវិញអូខេបងបាយបាយបាទជំរាបសួរបងបាទខ្ញុំជាងម៉ូតូហើយឥឡូវពួកយើងបានដោះម៉ូតូបងចេញក្រៅហើយហើយឥឡូវអ្វីដែលពួកយើងបានឆែកមើលថាវាខូច sensor នេះបងនេះ sensor របស់បងអញ្ចឹង sensor ហ្នឹងវានៅពេលដែលយើងមួក្រាខ្លាំងគឺវាជាប់តែម្ដងនេះនេះជាប់អាក្រាហ្នឹងអញ្ចឹងយើងអាចដោះវាលាងឬក៏អត់លាងទោះបីជាលាងធ្លាប់ធ្វើហើយវាអត់បានយូរទេអញ្ចឹងតើយើងដូរវាចេញនេះ sensor ទូក្រាហ្នឹងគឺដូរមកផ្ទាំងតែម្ដងបាទឥឡូវយើងកំពុងតែរៀបចំអឺដោះដូរ sensor ជូនបង